ទេសទេសតើពេលណាបានសង្គមមនុស្សឈប់ទេសគណៈពលរដ្ឋចំណាយរាប់សិបដុល្លារដើម្បីទេសសប្តាហ៍ថ្ងៃនេះការទេសរោគមេរោគ COVID-19 នៅតាមគ្លីនិកមន្ទីរពេទ្យស្ថាប័នមួយចំនួននៅតែអនុវត្តជាពិសេសនៅមុនពេលប្រជុំម្ដងដោយកន្លែងខ្លះស្ថាប័នសម័យចេញឲ្យប៉ុន្តែកន្លែងខ្លះគឺសម័យខ្លួនដែលជាបុគ្គលិកត្រូវចំណាយខ្លួនឯងដូច្នេះតើមានដឹងថាមួយថ្ងៃតើពលរដ្ឋត្រូវចំណាយប្រមាណលើការធ្វើទេសនេះឧបករណ៍ទេសរហ័សប្រសិនបើពលរដ្ឋទិញយកមកទេសខ្លួនឯងមានតម្លៃប្រមាណជា 2.5 ដុល្លារឬ 10,000 រៀលហើយនៅតាមគ្លីនិកតាមមន្ទីរពេទ្យខ្លះវិញគឺមិនមែនយកពីប្រជាពលរដ្ឋត្រឹមតម្លៃនេះទេគឺត្រូវបូកបន្ថែមរហូតដល់ទៅ15ដុល្លារដែលនេះគឺជាបន្ទុកមួយដ៏ធ្ងន់ធ្ងរសម្រាប់ពលរដ្ឋជាច្រើនដែលរកចំណូលបានទាបក្រៅពីនោះកន្លែងខ្លះគឺក្រៅពីការធ្វើទេសរហ័សហើយនោះកន្លែងខ្លះក៏នៅទាមទារឲ្យបុគ្គលិកនយោជិកកម្មករនិងកម្មការិនីរបស់ខ្លួនត្រូវការធ្វើទេស PCR ថែមទៀតការចំណាយលើការធ្វើទេស PCR គឺមិនគិតថ្លៃនោះទេសម្រាប់ពលរដ្ឋដែលទៅស្វែងរកការពិនិត្យប៉ុន្តែប្រសិនបើពួកគេទាមទារលិខិតបញ្ជាក់ពីការពិនិត្យនេះដើម្បីយកទៅបង្ហាញនៅកន្លែងការងារគឺត្រូវចំណាយប្រាក់បន្ថែមទៀតដោយប្រភពខ្លះថា20ដុល្លារសម្រាប់ពលរដ្ឋខ្មែរកន្លែងខ្លះអាចដល់លើ100ដុល្លារក៏មានផងដែរតម្លៃ 2.5 ដុល្លារឬជាង 10,000 រៀលវាមិនថ្លៃទេសម្រាប់អ្នកដែលមានជីវភាពលើមធ្យមប៉ុន្តែសម្រាប់អ្នកដែលមានចំណូលទាបដូចជាបងប្អូនកម្មករនិងកម្មការិនីនានាដែលមានប្រាក់ខែក្រោម300ដុល្លារតម្លៃនេះគឺពិតជាខ្ពស់ពលគឺថ្លៃជាងការចំណាយទៅលើម្ហូបអាហារប្រចាំថ្ងៃរបស់ពួកគេទៅទៀតនៅកម្ពុជាយើងមិនទាន់មានការសៀបស្ទង់ណាមួយត្រូវបានធ្វើជាទូទៅទាក់ទងនឹងការចំណាយលើការធ្វើទេស្ត RH និង PCR នេះនៅឡើយទេប៉ុន្តែប្រសិនបើយើងប៉ាន់ស្មានទៅក្នុងមួយថ្ងៃពលរដ្ឋនៅក្នុងប្រទេសយើងគឺចំណាយមិនតិចនោះទេរាប់ចូល10លានដុល្លារដូច្នេះយើងខ្ញុំគិតថាអាជ្ញាធរពាក់ព័ន្ធគួរតែសិក្សានិងរៀបចំចំណុចនេះឡើងវិញខណៈដែលកម្ពុជាលែងមានអ្នកឆ្លង3ថ្ងៃជាប់គ្នាហើយចំនួនអ្នកកើត COVID-19 ដែលកំពុងសម្រាប់នៅមន្ទីរពេទ្យគឺមានត្រឹមតែជាង20នាក់ហើយក៏មិនទាន់មានអ្នកស្លាប់នៅឡើយដោយសារសភាពការនៃការឆ្លងសួតស្រាវាបានធូរស្បើយហើយចំនួនពលរដ្ឋដែលបានចាក់វ៉ាក់សាំងក៏មានជាង 93% គ្លីនិកមន្ទីរពេទ្យនិងស្ថាប័នមួយចំនួនលែងអនុវត្តការធ្វើតេស្តនេះហើយដូច្នេះស្ថាប័នដែលនៅអនុវត្តពិធីសារនេះគួររិះគិតឲ្យប៉ះសិនបើបន្តអនុវត្តយើងក៏មិនជំទាស់ដែរប៉ុន្តែសូមមេត្តាសម្រួលថ្លៃនោះកុំឲ្យថ្លៃពេកបើមិនដូច្នេះទេវាពិតជាលំបាកណាស់សម្រាប់ពលរដ្ឋក្រីក្រនិងមជ្ឈមនៅក្នុងប្រទេសសរុបមកវិញយើងខ្ញុំសង្ឃឹមថាអ្នកដែលពាក់ព័ន្ធគួរតែពិនិត្យរឿងវិធីសាស្ត្រទេសរោគមេរោគ COVID-19 នេះឡើងវិញហើយប្រសិនបើអាចសូមផ្អាកសិនក៏បានហើយជំរុញការពាក់ម៉ាស់និងបាញ់អាល់កុលវិញពីព្រោះប្រៀបធៀបរវាងតម្លៃម៉ាស់អាល់កុលទៅនឹងឧបករណ៍ទេសរហ័សគឺម៉ាស់ថោកជាងតម្លៃឧបករណ៍ទេសរហ័សនឹងការធ្វើទេស PCR នេះឆ្ងាយណាស់ដោយខ្ញុំបាទច័ន្ទមនុស្ស RVA ខ្មែរសំឡេងនៃសេចក្តីពិត